គេសួរបងប្អូនប្រជាជនប្រជាជាតិកម្ពុជាទាំងអស់ដែលនៅក្នុងប្រទេសនៅព្រះរាជាណាចក្រកម្ពុជាយើងឬនៅក្រៅកម្ពុជាក្រោមផងដែរគេសួរខ្ញុំស្រាវុធនងអឿនពីប្រធានគណៈបកសាធារណរដ្ឋកម្ពុជាសេចក្តីថ្លែងការណ៍នេះជូនទៅដល់អាហ៊ុនម៉ាអាហ៊ុនសែនអាហ៊ុនម៉ាណែតដែលជារដ្ឋាភិបាលរបស់ព្រះរាជាណាចក្រកម្ពុជាយើងនិងអាគណៈបកប្រជាជនទាំងមូលទាំងអស់ដែលនៅក្នុងប្រទេសឬក្រៅប្រទេស សូមជៀបណាខ្ញុំអញអញប្រាប់ពួកកដួយម៉ែរាល់គ្នាថាអញស្រាវុធនងអឿនណាអញមិនត្រូវការកដួយម៉ែរាល់គ្នាទេប្រជាជនប្រជាជាតិកម្ពុជាប្រទេសជាតិប្រជាជាតិណាចក្រកម្ពុជាមិនត្រូវការកដួយម៉ែឯងរាល់គ្នាទេអាគណៈបកប្រជាជនគឺសិទ្ធិយួនឯងគឺយួនយួនទាំងអស់ពួកកដួយម៉ែរាល់គ្នាពួកឯងនេះចេញពីប្រទេសជាតិកម្ពុជាទៅគ្មានអា CLV ទេណា អញប្រាប់ឲ្យច្បាស់អត់មានអា CLV ក៏ដួយម៉ែងចាក់កាត់ទឹកដីព្រះរាជាណាចក្រកម្ពុជា4ខេត្តទៅឲ្យយួនទេអត់មានកាត់ទឹកដីប្រជាទឹកដីកម្ពុជាទៅឲ្យយួនដាច់ខាតនេះប្រជាជនប្រជាជាតិកម្ពុជាមិនត្រូវការកដួយម៉ែឲ្យរាល់គ្នាធ្វើយ៉ាងដូចនេះទេធ្វើក្បាលសាច់តែក្បាលចិត្តកដួយម៉ែទេទេចេញពីប្រទេសជាតិកម្ពុជាទៅទុកអញដឹកនាំម្ដង បើឯងដឹកនាំមិនកើតទេគឺអញទុកឲ្យគេដឹកនាំម្ដងអញដឹកនាំទុកអញធ្វើជាប្រធានាធិបតីម្ដងអញដឹកនាំម្ដងអញប្រាប់ឲ្យច្បាស់40ឆ្នាំហើយដឹកនាំកដួយម៉ែស្អីអស់កោះអស់អស់ព្រំដែនបញ្ចូលបញ្ចូលប្រជាជនឯងចូលមកព្រះរាជាណាចក្រកម្ពុជាហ្នឹងគឺជួយឲ្យយកប្រជាជនឯងមកឈ្លានពានប្រជាប្រទេសជាកម្ពុជា ហើយបង្អត់ប្រជាជនបប្រជាប្រជាជាតិណាចក្រកម្ពុជាឲ្យក្រឲ្យអត់បាយក៏ឲ្យទឹកឲ្យរត់ចេញពីផ្ទះសម្បែងទៅធ្វើចំណាប់ស្រុកចំណាប់ខ្មាំងចំណាប់ខ្មាំងសត្រូវរបស់យើងរាល់គ្នាក៏ដួយមកអាចុយម្លាយបើឲ្យធ្វើមិនកើតទេចេញទៅបើឲ្យមិននៅស្រុកកម្ពុជាមិនកើតទេយកប្រជាជនឯងទៅនៅស្រុកយួនវិញឲ្យអស់ទៅទៅ ទុកឲ្យប្រជាជនប្រជាជាតិកម្ពុជាដឹកនាំប្រទេសជាតិខ្លួនឯងយើងមិនត្រូវការរណបប្រទេសជាតិណាទេប្រទេសជាតិកម្ពុជានិងប្រជាជនប្រជាជាតិកម្ពុជាមិនត្រូវការរណបក៏ដួយមកអាប្រទេសជាតិណាទេយើងជាឯករាជ្យយើងជាប្រទេសមួយជាឯករាជ្យមិនរណបក៏ដួយមកអាប្រទេសជាតិណាជនជាតិណាទេអញមិនត្រូវការក៏ដួយមកឯងរាល់គ្នាទេប្រជាជនប្រជាជាតិកម្ពុជាក៏មិនត្រូវការក៏ដួយមកឯងរាល់គ្នាដែរ ក៏ដួយមកចុយមកហើយបង្អត់តែធ្វើបាបប្រជាជនដល់កម្ពុជាដល់ប៉ុណ្្នឹងហើយមិនដឹងខ្លួនទៀតក៏ដួយមកចុយមកហើយនៅសាច់កៃកៃទៀតអាចុយមកអាហ៊ុនសែនក៏ដួយមកឯងហើយបើអញបានជាប្រធាននៅទៅប្តីវិញឲ្យប្រយ័ត្នប្រយែងហើយអញចងតម្រង់ជួយអញអាកដោយ ICR កមនុស្សនៅក្នុងទូទួចាក៏ដួយមកចុយមកអញជាសាធារណរដ្ឋកម្ពុជាអញប្រាប់ឲ្យច្បាស់អញត្រូវការដេញយួនចេញពីប្រទេសជាកម្ពុជាប្រជាជនប្រជាជាតិកម្ពុជាត្រូវដេញត្រូវការដេញយួនចេញពីប្រទេសជាកម្ពុជាមិនមែនឲ្យវារស់នៅដោយសុខសប្បាយយ៉ាងនេះដោយមកឈ្លានពានយ៉ាងនេះអញមិនត្រូវការទេប្រជាជនប្រជាជាតិកម្ពុជាក៏មិនត្រូវការដែរមិនត្រូវការកដួយម៉ែរាល់គ្នាទេមកដឹកនាំប្រទេសជាកម្ពុជាទេចេញទៅឆាប់ឯងកដួយម៉ែអាចុយម៉ែទាំងអស់ឲ្យអាគណៈបកប្រជាជនកដួយម៉ែទាំងអាស្ដេចស្រីអាមនីទាំងអាមីកដួយម៉ែវាមិនលិច អាអាសីហមនីនឹងក៏ដួយម៉ែវាចេញឲ្យឆ្ងាយពួកយើងមិនត្រូវការកដួយម៉ែរាល់គ្នាទេគ្រប់គ្រងប្រទេសជាតិកម្ពុជាតទៀតទេកដួយម៉ែចុយម៉ែមិនចុយម៉ែពួកឯងសិតតែយួនយួនក៏ដួយម៉ែឯងគឺយួនមកឈ្លានពានប្រទេសជាតិកម្ពុជាទេមិនមែនជាជនភៀសខ្លួនទេពួកកដួយម៉ែរាល់គ្នាអាគណៈបកប្រជាជនគឺជាជនជាយួនគឺជាយួនពួកឯងគឺជាយួនពួកក៏ដួយម៉ែរាល់គ្នាសិតតែយួនយួនទាំងអស់ទៅហើយមានប្រជាជនឯងដកចេញពីប្រទេសកម្ពុជាឲ្យទាំងឲ្យទាំងសុងអត់មានទៅការកដួយម៉ែមកនៅប្រជាជាតិណាចក្រកម្ពុជាតទៀតទេអញប្រាប់ឲ្យច្បាស់អញមិនត្រូវការកដួយម៉ែរាល់គ្នាទេកដួយម៉ែអាចុយម៉ែមិនចុយម៉ែចេញពីប្រទេសកម្ពុជាទៅប្រទេសកម្ពុជាមិនត្រូវការកាត់កាត់ទឹកដីឲ្យកដួយម៉ែវាអាចុយ